បាទសូមគោរពនិងជម្រាបសួរប្រិមិត្តដែលនិយមតាមដាននិងទស្សនារាល់ការផ្សាយផ្ទាល់របស់ក្រុមការងារ TV Facebook នៅល្ងាចម៉ោង5ដែលត្រូវនឹងថ្ងៃទី6ខែកុម្ភៈឆ្នាំ2019នេះខ្ញុំបាទសវណ្ណធីរួមជាមួយនឹងប្អូនប្រុសម្នាក់ហើយយើងអត់ទាន់ស្គាល់ឈ្មោះគាត់ពិតទេដែលស្គាល់ត្រឹម account Facebook របស់គាត់ដែលមានឈ្មោះថា B Acoustic ដែលគាត់បានធ្វើការអះអាងមុននេះនៅក្នុង account Facebook របស់គាត់ដោយគាត់បានធ្វើការ live និងបង្ហោះដោយគាត់បានអះអាងថាគាត់គឺជាអ្នកដែលខោកក្បាលបុគ្គលហេងយិនផ្ទាល់តែម្ដងមុននេះដោយសារតែមានការប្រតិកម្មពីបងប្អូនប្រជាពលរដ្ឋនៅក្នុងបណ្ដាញសង្គម Facebook ច្រើនហើយឥឡូវនេះប្អូន B Acoustic គាត់បានមកដល់ការិយាល័យអង្គភាពព័ត៌មាន TV Facebook យើងខ្ញុំដើម្បីនិយាយអំពីដើមហេតុនិងរឿងរ៉ាវជុំវិញករណីដែលគាត់បានខោក្បាលបុគ្គលហេងយិនហៅចំបៃខ្មៅខាងលើនឹងហើយនៅរសៀលថ្ងៃនេះបុគ្គលហេងយិនគឺត្រូវបានសមត្ថកិច្ចខណ្ឌដូនពេញកំពុងតែធ្វើការកសាងសំណុំរឿងហើយបានបញ្ជូនទៅដល់សាលាដំបងរាជធានីពេញដើម្បីធ្វើការតាមនីតិវិធីច្បាប់ពីបទជេរប្រមាថជាតិសាសន៍នៃប្រទេសកម្ពុជារបស់យើងដល់ភូផងនេះផងដែរហើយនៅក្នុងនោះសមត្ថកិច្ចបានធ្វើពីករណីទី1ជេរប្រមាថជាសាធារណៈទី2ញុះញង់ឲ្យមានការរើសអើងជាសាសន៍ដើម្បីឲ្យប្រិមិត្តបានជ្រាបច្បាស់ឥឡូវយើងមកជួបជាមួយនឹងប្អូន B Acoustic តតែម្ដងដែលប្អូនក្លាហានណាស់ប្អូនហ៊ានចេញមុខធ្វើការសារភាពនៅទូកំហុសដែលប្អូនបានធ្វើផងដែរហើយជំរាបសួរប្អូន B Acoustic ប្អូនមានឈ្មោះពិតឈ្មោះអីដែរប្អូនឈ្មោះពិតក្នុងវិជ្ជាជីវៈផងខ្ញុំឈ្មោះផាន់សំរងខាន់សំរងបាទប្អូនអាចជួយបញ្ជាក់មកបន្តិចបានទេមូលហេតុអីនៅថ្ងៃដែលកើតហេតុនោះមូលហេតុអីបានប្អូនប្រើប្រាស់អំពើហិង្សាក៏ដូចជាការខោកក្បាលទៅលើប្អូនហេងយិនហៅចំបៃខ្មៅនោះបាទដើមឡើយគឺដំបងខ្ញុំនៅវត្តបតុមខ្ញុំនៅវត្តបតុមខ្ញុំចេញពីវត្តបតុមប៉ាខ្ញុំគាត់ខលហៅខ្ញុំទៅផ្ទះអញ្ចឹងក៏ខ្ញុំជិះម៉ូតូទៅផ្ទះប៉ុន្តែខ្ញុំអត់បានជិះទៅខាងនោះទេខ្ញុំជិះមកខាងវាំងនេះវិញខ្ញុំមិនដឹងថាគាត់ជិះម៉ូតូមកពីណាទេគឺគាត់ជិះម៉ូតូមកតាមមុខសិនត្រាបងមុខសិនត្រាហ្នឹងក៏គាត់ជិះខ្ញុំមានម៉ូតូចេះគាត់ក៏ជិះមករៀងប្រឆិតខ្ញុំខ្ញុំសួរបងឯងជិះញាប់ទៅណាគាត់ថាខ្ញុំមិនដឹងថាគាត់តាក់ទាញចំណាប់អារម្មណ៍អីផ្សេងខ្ញុំមិនដឹងគាត់ថាទើសក្បាលឯងគាត់និយាយថាទើសក្បាលឯងខ្ញុំក៏ត្រាំបានដាក់កញ្ញោលើគាត់ក៏កវិះដៃខ្ញុំគាត់ដូចខ្ញៅខ្ញុំហ្នឹងតែខ្ញុំអត់ត្រូវខ្ញុំដកដៃចេញតន់ណាគាត់ខ្ញៅខ្ញុំក៏ខោគាត់មកកញ្ញោខ្ញុំខោគាត់ក៏មកកញ្ញោគាត់មើលមុខមើលក្រោយក៏គាត់ជេរម៉ាយខ្ញុំទៀតជេរម៉ាយចុយម្រាយទៅក៏ខ្ញុំខឹងក៏ខ្ញុំខោខែមទៀតទៅរឿងហ្នឹងវាមានតែប៉ុណ្្នឹងហើយខោប្រមាណកញ្ញោដែរអូនបើខ្ញុំចាំបាន6កញ្ញោបងសួរប្អូនមកបន្តិចមើលរឿងងាវដើមចងដំបូងហ្នឹងគឺដោយសារតែរឿងប៉ុណ្្នឹងតែមានរឿងអីបន្ថែមពីហ្នឹងអត់មានបងទី1គឺគាត់ធ្វើខុសទៅលើច្បាប់នៃស្រុកខ្មែរគាត់ជេរប្រមាថដូចជាលខោនខោលលខោនខោលខ្ញុំគុំគាត់តាមវីយូណាមកហើយអាលខោនខោលនឹងមួយគឺមិនមែនតែមានតែខ្ញុំទេដែលស្អប់គាត់ប៉ុន្តែខ្ញុំស្អប់គាត់ក៏ខ្ញុំអត់បានធ្វើឲ្យគាត់ដែរដោយសារតែគាត់ជេរម៉ាក់របស់ខ្ញុំប៉ារបស់ខ្ញុំអាណាព្យាបាលខ្ញុំខ្ញុំអត់ឲ្យម្ដាយជេរផ្ដេសផ្ដាសទេខ្ញុំក៏ខោគាត់ដំបងខ្ញុំអត់ចង់ខោគាត់ទេតែខ្ញុំច្រឡទៅទេគាត់ខ្ញៅខ្ញុំមុនក៏ខ្ញុំខោគាត់ទៅខោគាត់ហ្នឹងគាត់ពងជិះម៉ូតូឬក៏មិនអូនឈប់ម៉ូតូញ៉ៃខ្ញុំឲ្យឈប់ម៉ូតូញ៉ៃបងឯងជិះម៉ូតូញ៉ាប់ទៅណាទៅហ្អែងថៃហ្អែង
ខ្ញុំក៏យាដៃរកខោគាត់គាត់ខ្ញៅខ្ញុំគាត់ខ្ញៅខ្ញុំខុសក៏ខ្ញុំខោគាត់ថែមទៀតទៅគាត់មានពាក់មួកសុវត្ថិភាពទេពេលខោហ្នឹងអត់មានទេគាត់ពាក់បង់តែកាម៉ាបង់តែកាម៉ាហើយគាត់ជិះម៉ូតូ today ពណ៌រៀងកាឈុកមិនមែនពណ៌ក្រហមឯងដាក់កញ្ចក់ផ្លាកលេខ5វិហារ1 B ខ្ញុំមិនដឹងថាម៉ានទៀតទេ3ម៉ានទៀតខ្ញុំមិនដឹងគឺគាត់ជិះពីខាងសន្ត្រានហ្នឹងជិះសំដៅទៅមុខវាំងប្រហែលជាផ្ទះជួលគាត់នៅក្រោយវាំងក៏ខ្ញុំមិនដឹងដែរគឺខ្ញុំជិះស្របទិសគ្នាតែគាត់ជិះមកគាត់ជិះវ៉ាខ្ញុំប៉ុន្តែឡានគេជិះមករៀងខាងនេះគឺគាត់ចូលមកគាត់គូតម៉ូតូគាត់គឺប៉ះក្បាលម៉ូតូខ្ញុំហីម៉ូតូខ្ញុំនៅស្នាមដល់ឥឡូវចុះមូលហេតុអីបានបងអូនថ្ងៃនេះចេញមុខគាត់ធ្វើការបកស្រាយនឹងសារភាពថាបងអូនជាអ្នកអះអាងថាបងអូនជាអ្នកខោក្បាលបុគ្គលហេងយិនបាទបើសិនជាខ្ញុំលាក់ទៀតក៏វាអត់បានអីមកវិញដែរបើខ្ញុំឡាយវីដេអូដោយសារតែខ្ញុំអត់ចង់ប៉ះពាល់ដល់អ្នកជិតខាងខ្ញុំគឺខ្ញុំថតបានខ្ញុំបានថតមកប៉ុសជុំគ្នា3នាក់គឺខ្ញុំដាក់ after បាយខ្ទើយគឺ2នាក់គាត់នឹងអត់មានពាក់ព័ន្ធជាមួយនឹងខ្ញុំទេគឺពេលហ្នឹងគឺមានតែខ្ញុំហើយនឹងពួកម៉ាក់ខ្ញុំមួយទៀតតែវាមិនហ៊ានចុះមកទេគឺវានៅខាងក្រោយខ្ញុំតែអ្នកវាយគឺមានតែខ្លួនឯងមានតែខ្ញុំម្នាក់គាត់អត់មានអ្នកគេផ្សេងក្រៅពីខ្ញុំទេហើយមូលហេតុដែលខ្ញុំវាយគាត់គឺខ្ញុំខឹងខ្លាំងគាត់ជេរម្ដាយខ្ញុំឪពុកម្ដាយខ្ញុំអ្នកជេរបាយខ្ញុំគឺខ្ញុំទទួលយកបានហើយទី2ក៏គាត់ជិះម៉ូតូមកប៉ះក្បាលម៉ូតូខ្ញុំក៏អត់បានសុំទោសអាហ្នឹងក៏ខ្ញុំខឹងខ្លាំងដែរគ្រាន់តែពាក្យសុំទោសមួយម៉ាត់ខ្មែរនឹងខ្មែរខ្ញុំអាចលើកលែងបានប៉ុណ្ណឹងប៉ុន្តែគាត់ធ្វើចេញមកលើសគាត់ធ្វើតាប់ចាប់ទាញចំណាប់អារម្មណ៍អ្នកដតីអញ្ចឹងបើសិនជាខ្ញុំនៅតែធ្វើឲ្យគាត់នៅអញ្ចឹងទៀតគឺខ្ញុំទ្រាំអត់បានគឺពីរបីដងហើយរឿងតែអូនឯងមានដឹងថាការប្រើប្រាស់អំពើហិង្សារបស់បងឯងទៅលើបុគ្គលហេងយន្តហ្នឹងគឺជាទង្វើខុសច្បាប់ទេបងបាទខ្ញុំដឹងបងខ្ញុំដឹងតែខ្ញុំអត់បានប្រើប្រាស់អំពើហិង្សាទៅលើគាត់ធ្ងន់ធ្ងរណាស់ណាទេគឺគ្រាន់ថាលក្ខណៈបើនិយាយសាមញ្ញទៅបដៅគាត់កុំឲ្យគាត់ឆ្លើយអញ្ចឹងទៀតលើក្រោយមានដៃពីរទេលើកសាពះសុំទោសគេទៅវាអត់ខុសត្រង់ណាទេបងខ្ញុំក៏ធ្លាប់សុំទោសគេដែរខ្ញុំប៉ះគេគេប៉ះខ្ញុំសោកដាក់គ្នាទៅវិញទៅមកទេប៉ុន្តែគាត់នេះគឺគាត់អត់ដឹងថាគាត់អស្ចារគាត់មកពីណាទេគឺគាត់សំដីឆ្លើយហ្មងចុះពេលដែលអូនឯងខោកភ្លាមហេតុអីអូនឯងមិនព្រមមកចេញប្រកាសថាបងអូនឯងគឺជាអ្នកខោកក្បាលហេងយិនឬក៏ពេលនេះអូនឯងចេញប្រកាសដោយសារតែឃើញបងប្អូនប្រជាពលរដ្ឋខ្មែរយើងគាត់ចង់សង់រូបសំណាក់អូនឯងគាត់មានថវិកាឧបត្ថម្ភដល់អូនឯងអ្នកខ្លះឧបត្ថម្ភ1លានរៀលអ្នកខ្លះឧបត្ថម្ភ1000ដុល្លារហើយមានអ្នកខ្លះសុំបងអូនឯងធ្វើជាបងប្អូនមាននៅក្នុងនោះមានតារា Facebook យើងជាច្រើនបានប្រកាសសុំបងឯងធ្វើជាបងប្អូនហើយនៅក្នុងនោះបងឃើញមាននារីស្រស់ស្អាតម្នាក់បានប្រកាសឲ្យខ្លួនប្រានទៅលើអូនឯងទៀតបានឃើញអូនឯងហ្នឹងចេញបានឃើញអូនឯងប្រកាសជាសាធារណៈបែបនេះតើអូនឯងចង់បានការរាប់អាននឹងបានអធិការហើយនឹងបានការកោសសរសើរនឹងបានការលះបង់ខ្លួនប្រានអីពីស្ត្រីខ្លះដែលគាត់បានប្រកាសតាម Facebook ថាឲ្យអូនឯងហ្នឹងឬក៏យ៉ាងម៉េចបានអូនឯងទៅចេញមុខថ្ងៃនេះអត់ទេបងខ្ញុំអត់បានចង់បានអីពីពួកគាត់វិញទេរាល់ថ្ងៃខ្ញុំមានលុយចាយខ្ញុំមានការងារធ្វើផងខ្ញុំមានម៉ូតូជិះខ្ញុំមានអីគ្រប់គ្រាន់ផងខ្ញុំហើយគឺគ្រាន់តែថាទី1នៅពេលដែលខ្ញុំវាយគាត់ភ្លាមគឺទៅដល់ផ្ទះខ្ញុំអត់មានបានធ្វើអីទេទី1ខ្ញុំខ្លាចទី2ខ្ញុំខ្លាចប៉ាម៉ាក់ខ្ញុំដឹងគឺខ្ញុំអត់ចង់ឲ្យចុះណែនិយាយឥឡូវហ្នឹងអត់ខ្លាចប៉ាម៉ាក់ដឹងទេដោយសារតែនៅជិតផ្ទះហ្នឹងគាត់ឲ្យបកស្រាយរឿងថានៅក្នុងរូបខ្ញុំបោះនៅហ្នឹង3នាក់ខ្ញុំបោះពីយុគមិញដោយសារតែមានគេ like ហើយនឹង share ច្រើនពេក comment ច្រើនពេកអញ្ចឹងគឺពួកគាត់ភ័យប៉ះពាល់ដល់កលៃការងារគាត់គាត់ដឹងថាហ្នឹងគឺជាទង្វើខុសច្បាប់ដែរអត់ទេបងខ្ញុំថតរូបហ្នឹងខ្ញុំថតលក្ខណៈញ៉ាំជុំគ្នាទេប៉ុន្តែត្រង់ caption ខ្ញុំទទួលស្គាល់ថា caption ហ្នឹងខ្ញុំទៅសេ after white ខ្ទើយគឺខ្ញុំបានទៅសេអញ្ចឹងមែនប៉ុន្តែអញ្ចឹងមានន័យថាបងអូនឯងហ្នឹង
គាត់ដឹងថាខ្លួនឯងវាយគេនឹងខុសច្បាប់ដែរបានភ្លាមភ្លាមអត់ហ៊ានចេញសារភាពដឹងបងខ្ញុំដឹងប៉ុន្តែបើសិនជាខ្ញុំនៅលាក់មុខតទៅទៀតក៏វាអត់បានទេបើវិញណាខ្ញុំពេលនេះអត់ឯសារភាពអត់ខ្លាចសមត្ថកិច្ចមកធ្វើការខាត់ខ្លួនអត់ឯងធ្វើមិនខ្មិចបើយើងខុសបងខុសហើយបាទអូនឯងព្រមទទួលកំហុសបាទបងអញ្ចឹងនៅពេលដែលអូនឯងប្រព្រឹត្តខុសលើហេងយិនអូនឯងទទួលកំហុសប៉ុន្តែហេងយិនជេរប្រមាថធៀបសាសជារឿងរ៉ាវរបស់ហេងយិនបាទអាហ្នឹងជារឿងញើបានគាត់អ្នកជេរប្រមាថធៀបសាសគាត់អ្នកទទួលទៅបើខ្ញុំវាយគាត់មកជេរត្រឹមខ្ញុំបានហើយគាត់ចាំបាច់ទៅជេរមកពូជដល់ខ្មែរនៅក្នុងប្រទេសយើងទាំងអស់យើងសិតជនជាតិខ្មែរឬមួយក៏គាត់មិនមែនជាខ្មែរទេបានគាត់ជេរប្រមាថខ្មែរគ្នាឯងហ្នឹងអូនឯងអាយុប៉ុន្មានអូនឆ្នាំនេះខ្ញុំឆ្នាំហ្នឹងខ្ញុំកើត98រៀនថ្នាក់ទីម៉ានដែរបងខ្ញុំជប់រៀនដែរបងខ្ញុំធ្វើការនៅក្រៅដែរធ្វើការនៅក្រុមហ៊ុនមួយតែខ្ញុំអត់សុំអត់ចេញឈ្មោះហ្នឹងអូនបាទអញ្ចឹងអូនឯងផ្ទះនៅណាដែរអូនផ្ទះខ្ញុំនៅស្ទឹងជ័យនៅស្ទឹងជ័យបាទបើមូលហេតុអីបានអូនឯងចេញមុខមកធ្វើការបកស្រាយនៅ TV Facebook នៅល្ងាចនេះដោយសារថាខ្ញុំដឹងថាខ្ញុំឡាយវីដេអូហ្នឹងគឺខ្ញុំខំចិត្តខ្ញុំឡាយដែរហើយប៉ុន្តែខ្ញុំក៏បើសិនជាខ្ញុំនៅតទៀតក៏វាអត់បានទេមកវិញដែរអញ្ចឹងខ្ញុំសុកចិត្តចេញទៅគឺខ្ញុំអត់ចង់បានសគុណពីបងប្អូនមួយចំនួនដែលគាត់ឲ្យថាវិការមកខ្ញុំឬក៏គាត់សរសើរឲ្យខ្ញុំថាខ្ញុំនឹង hero អីនៅស្រុកខ្មែរគេស្ដារស្រុកខ្មែរគេគឺទង្វើប៉ុណ្ណឹងខ្ញុំអត់គិតថាខ្ញុំស្ដារស្រុកខ្មែរគឺខ្ញុំគិតថាខ្ញុំចង់បដៅមនុស្សម្នាក់ដែលឆ្លើយនៅក្នុងសង្គមខ្មែរខ្ញុំចង់ឲ្យម្នាក់ហ្នឹងវាវិលខួរមកវិញថាវានៅទឹកដីខ្មែរវាត្រូវតែគោរពខ្មែរវាមិនមែនអត់នៅទឹកដីខ្មែរទោះបីណែដឹងថាទង្វើនឹងជាទង្វើខុសច្បាប់ក៏ដោយបាទបងខ្ញុំដឹងថាខ្ញុំខុសប៉ុន្តែខ្ញុំធ្វើអញ្ចឹងក៏ខ្ញុំដឹងថាខ្ញុំខុសគាត់ខ្ញុំវាយគាត់ប៉ុណ្ណឹងក៏ពេលឥឡូវនេះណែដឹងថាខ្លួនឯងខុសថ្ងៃក្រោយណែនឹងប្រព្រឹត្តអំពើហិង្សាលើអ្នកដទៃទៀតអត់អត់មានទេបងតាបុគ្គលនឹងម្នាក់គឺគាត់ធ្វើជ្រុលហ្មងទូទាំងប្រទេសហ្មងនៅស្រុកខ្មែរនឹងពីណាក៏គេស្អប់គាត់ដែរពីណាក៏គេមកអត់ធ្លាប់វាយណាគេអត់មានដែរធ្លាប់វាយណាគេទេបងបើវាយមានតាម Facebook ហ៎បាទបងអញ្ចឹងមានតាវាយតាលើបុគ្គលហេងយើងនឹងទេដោយសារឃើញគាត់ប្រមាថជាសាសយើងទៅបងខ្ញុំនឹងភ្លឺគ្រប់ទីកន្លែងឲ្យថាខ្ញុំភ្លឺបានខ្ញុំទៅទាំងអស់គឺខ្ញុំអត់ខ្លាចដោយសារតែខ្ញុំខុសប៉ុន្តែខ្ញុំក៏សប្បាយចិត្តដែរដល់ពេលដែលខ្ញុំខុសសម្រាប់ប្រទេសជាតិអញ្ចឹងខ្ញុំសប្បាយចិត្តខុសសម្រាប់ប្រទេសជាតិលះបង់ដើម្បីប្រទេសជាតិនឹងសប្បាយចិត្តបាទខ្ញុំសប្បាយចិត្តនឹងវាយគាត់ខ្ញុំសប្បាយចិត្តមែនទែនដោយសារថាគាត់មើងងាយពូជសាសខ្ញុំខ្មែរខ្ញុំមិនមែនជនជាតិដទៃទេគឺខ្ញុំខ្មែរខ្ញុំស្រឡាញ់ជាតិខ្មែរខ្ញុំតែបើគាត់មិនមែនខ្មែរក៏អត់ត្រូវឌៀខ្មែរយ៉ាងណាហើយបើគាត់ខ្មែរក៏ឌៀខ្មែរជន់ពីលើអញ្ចឹងទៀតបានន័យថាម៉េចបងអញ្ចឹងអូនឯងចេញមុខថ្ងៃនេះអូនឯងមានអីចង់បកស្រាយខ្លះដើម្បីឲ្យប្រិមិត្តបានយល់ពីអ្វីដែលអូនឯងបានប្រព្រឹត្តទៅលើហេងយិនបាទអ្វីដែលខ្ញុំបានប្រព្រឹត្តទៅលើហេងយិនហ្នឹងគឺគាត់ទី1វា2 3ដងហើយលខោនខោលជេរខ្មែរគឺ2ដងហើយហើយបូករួមនឹងការជិះម៉ូតូគឺគាត់ជិះម៉ូតូស្របទិសមកខ្ញុំប៉ុន្តែគាត់គេចឡានគេមកប៉ះក្បាលម៉ូតូខ្ញុំគឺខ្ញុំត្រង់អត់បានខ្ញុំក៏ហៅគាត់ឈប់គឺគាត់ឈប់ប៉ុន្តែពេលដែលប៉ះហ្នឹងគឺមិនមែនប៉ះនៅមុខសង្ត្រាហ្នឹងទេគឺប៉ះទៅខាងបត់ទៅជិតមុខវាំងវិញបត់ជិតទៅអីក្រោយវាំងវិញហ្មងបត់ទៅក្រោយវាំងវិញអាស្ទប់ខាងក្រោយនេះមកខាងក្រោយនេះហ្មងហ្នឹងហើយមូលហេតុអីបានអូនឯងមក TV Facebook បងដើម្បីនិយាយសារភាពនៅទូកំហុសទាំងអស់នេះខ្ញុំគិតថាចង់ឲ្យគេហៅថា hero ចង់បានថាវិការដែលគេឧបត្ថម្ភហើយជាពិសេសចង់បាននារីណាដែលប្រកាសឲ្យខ្លួនប្រាណអីហ្នឹងឬក៏យ៉ាងម៉េចអត់បងអត់មានអារម្មណ៍ថាចង់បានលុយហ្នឹងទេគឺខ្ញុំអត់មានអារម្មណ៍ថាខ្ញុំចង់បានលុយហ្នឹងទេលុយខ្ញុំមានចាយម៉ូតូក៏ខ្ញុំមានជីខ្ញុំមានការងារធ្វើតាមត្រូវផងខ្ញុំប៉ុន្តែគ្រាន់តែថាខ្ញុំអន់ចិត្តតាមម្យ៉ាងគឺនៅពេលដែលប៉ះខ្ញុំហើយគាត់អត់សុំទោសខ្ញុំ
គាត់បាយជានិយាយឌឺដាក់ខ្ញុំហើយគឺខ្ញុំរវាយខ្ញុំរខោកគាត់គឺគាត់ចេះម្ដាយខ្ញុំពុកម្ដាយខ្ញុំគឺខ្ញុំធំអត់បានមនុស្សទូទៅបងអឺឥឡូវនេះដើម្បីជិះកិច្ចសហការគុំអោយប្អូនមកតែការិយាល័យ TV Facebook បងបងសង្ឃឹមថាប្អូននឹងសហការជាមួយនឹងសមាជិកបើសិនជាសមាជិកគេចង់ឲ្យប្អូនទៅសហការជាមួយគេប្អូនអាចប្រកាសលេខទូរស័ព្ទប្អូនឲ្យសមាជិកក្នុងការសហការជាមួយសមាជិកបានទេបាទបាទបងបានលេខទូរស័ព្ទប្អូនលេខម៉ានដែរលេខខ្ញុំ07749143ម្ដងទៀតប្អូន07749143 account Facebook ឈ្មោះ B Acoustic ឈ្មោះពិតឈ្មោះអីដែរអូនឈ្មោះពិតឈ្មោះផាន់សំរងផាន់សំរងបាទបាទប្អូនផាន់សំរងអានេះគឺជាប្អូនគាត់បានទទួលស្គាល់កំហុសឬក៏មានន័យថាគាត់បានសារភាពជាសាធារណៈហើយតែគាត់គឺជាអ្នកដែលបានខោកក្បាលបុគ្គលហេងយិនដោយសារតែខឹងបុគ្គលហេងយិនហ្នឹងជេរប្រមាថទៅលើឪពុកម្ដាយរបស់គាត់អញ្ចឹងដោយសារតែរឿងរ៉ាវទាំងអស់នេះហើយទើបធ្វើឲ្យគាត់ខោកហើយអញ្ចឹងគាត់ក៏ទៅដឹងដែរថាការប្រើប្រាស់អំពើហិង្សារបស់គាត់ទៅលើបុគ្គលហេងយិនក៏ជាទង្វើខុសច្បាប់ដែរអញ្ចឹងប្អូនសុខចិត្តទទួលរាល់ទោសកំហុសទាំងអស់ដែលគាត់បានប្រព្រឹត្តទៅលើបុគ្គលហេងយិនប៉ុន្តែគាត់បានបញ្ជាក់ថាគាត់វាយហេងយិនវាយដើម្បីស្ដារមុខមាត់ប្រទេសជាតិវាយហេងយិនដើម្បីពមៀនដល់បុគ្គលផ្សេងផ្សេងដើម្បីកុំឲ្យជេរប្រមាថនៅជាតិសាសន៍នៅប្រទេសកម្ពុជាយើងផងដែរព្រោះឯប្រទេសជាតិរបស់យើងគឺជាប្រទេសដែលមានការរីកចម្រើននិងការអភិវឌ្ឍជាពិសេសជាប្រទេសជាតិដែលមានភាពផូរផង់ផងដែរជាចុងក្រោយបងអូនមានអីនិយាយទៅកាន់ប្រិមិត្តទេបងបាទការខ្ញុំមកបកស្រាយនេះគឺខ្ញុំមិនមែនចង់ថាខ្ញុំចង់បានថាពីការសម្រាប់ការពួកគាត់ sponsor ខ្ញុំឬក៏គាត់លើកខ្ញុំជា hero អីទេគឺខ្ញុំអត់ចង់បានអញ្ចឹងទេគឺខ្ញុំចង់ពមៀនដល់បុគ្គលចំបៃខ្មៅនឹងតាមម្ដងគឺគាត់ប្រមាថជាតិសាសខ្ញុំខ្លាំងមែនតើហើយនឹងបុគ្គលផ្សេងផ្សេងដែលមានបំណងបុគ្គលផ្សេងផ្សេងទៀតដែលមានបំណងដែលថាចង់ប្រមាថជាតិសាសខ្ញុំគឺខ្ញុំត្រូវតែប្រឆាំងគឺខ្ញុំមិនមែនជាអ្នកខ្លាំងទេប៉ុន្តែខ្ញុំស្អប់តែថ្ងៃក្រោយវាយគេទៀតអត់វាយទេថ្ងៃក្រោយអត់វាយតែអ្នកឆ្លើយគឺឲ្យជាពលរដ្ឋក៏ដោះស្រ័យសមាជិកក៏ដោះស្រ័យដែរខ្ញុំមិនមែនសមាជិកទេតែឥឡូវនេះបងសួរប្អូនបន្តិចមើលសោះចប់បើសិនជាហេងយិនប៉ដឹងទៀមទាជំងឺចិត្តប្អូនប្អូនមានថាវិការសម្រាប់សងគាត់អត់មានតែគិតតាមនឹងទៅបងបើសិនជាគ្រូសាខ្ញុំខ្វះខាតតាមនឹងទៅឲ្យសមត្ថកិច្ចគេដោះស្រាយតាមនឹងទៅតែបើគ្រូសាខ្ញុំគាត់មានសមត្ថភាពអាចជួយខ្ញុំបានតាមនឹងទៅប៉ុន្តែប្អូនដឹងថាទូកំហុសដែលប្អូនធ្វើនោះគឺវាខុសច្បាប់ហើយបាទគឺខុសច្បាប់ខ្ញុំដឹងខ្ញុំទទួលខុសប៉ុន្តែច្បាប់នៅស្រុកខ្មែរគឺមានប្រទេសខ្មែរកំពុងតែអភិវឌ្ឍគឺពលបំពល់ទីក្រុងមានតែមនុស្សម្នាក់ហ្នឹងគឺបំពល់ទីក្រុងជាងគេគឺគាត់លេចធ្លោជាងគេអាខាងបំពល់ទីក្រុងហ្នឹងអញ្ចឹងត្រូវតែពមៀនគាត់ឲ្យដឹងម្ដងថានៅស្រុកខ្មែរគឺវាមិនអញ្ចឹងបងអូនឯងពមៀនគាត់នេះទាំងមិនមានន័យថាអូនដឹងថាខ្លួនឯងធ្វើទៅវាខុសច្បាប់ហើយប៉ុន្តែបងអូនធ្វើទាំងអស់នេះគឺដើម្បីពមៀនបុគ្គលហ្នឹងដើម្បីនឹងពមៀនបុគ្គលផ្សេងផ្សេងទៀតថាគុំឲ្យចេះតែហ៊ានធ្វើអ្វីដែលវាខុសច្បាប់ឬក៏ធ្វើអ្វីដែលវាប៉ះពាល់ដល់អារម្មណ៍អ្នកទស្សនានៅតាមបណ្ដាញសង្គម Facebook បាទបងអញ្ចឹងបងអរគុណបងអូនមែនតើបងសង្ឃឹមថាចប់វីដេអូនៃការផ្សាយនេះបងអូននឹងទៅសហការជាមួយនឹងសមាជិកហើយបងអូនទៅដល់សមាជិកបងអូនសហការជាមួយនឹងប៉ុស្តិ៍សមាជិកណាបងអូនជួយតាក់ទងមកបងដើម្បីឲ្យបងទៅផ្សាយឲ្យប្រិមិត្តបានឃើញថាបងអូន
ត្រូវធ្វើខុសប្អូនចេះទទួលស្គាល់កំហុសដែលប្អូនបានប្រព្រឹត្តហើយជាពិសេសអ្វីដែលប្អូនធ្វើទាំងអស់នេះមិនមែនចង់ខ្លាចទៅជាហេរ៉ូមិនមែនចង់ឲ្យគេសង់រូបសំណាកតាមអ្វីដែលគេផុសផុលតាមបណ្ដាញសង្គម Facebook ទេហើយជាពិសេសមិនមែនចង់បានថវិកាពីបងប្អូនប្រជាពលរដ្ឋដែលប្រកាសថាអ្នកនេះឲ្យ1លានរៀលអ្នកនេះឲ្យ10លានរៀលដើម្បីចង់ឃើញមុខប្អូនឃើញប្រិមិត្តច្រើនណាស់នៅក្នុងបណ្ដាញសង្គម Facebook ពិតជាចង់ឃើញមុខប្អូនតែនៅពេលនេះប្អូនបានបង្ហាញមុខជាសាធារណៈមិនមែនប្អូនមកបង្ហាញបងលើកទី1ទេមានន័យថាប្អូនបានឡាយតាម account Facebook ប្អូនលើកទី1រួចទៅហើយបាទខ្ញុំឡាយម្ដងហើយបាទឡាយនៅពលាមកប្រហែលប្អូនប្រហែលជាម៉ោង3ជាងបង3ជាងថ្ងៃហ្នឹងឬក៏ថ្ងៃហ្នឹងបងថ្ងៃហ្នឹងតែថ្ងៃហ្នឹងទេខ្ញុំឡាយហើយគឺខ្ញុំឡើងមកយកលុយគេនៅបឹងតបែកខ្ញុំឡើងមកយកលុយពីម៉ាក់ខ្ញុំឲ្យម៉ាក់ខ្ញុំឲ្យមកយកលុយពីគេនៅបឹងបែកហ្នឹងហើយអូយអូនក៏ឆ្លៀតមក TV Facebook បងបាទខ្ញុំក៏ឆ្លៀតមកនឹងហ្មងទៅគឺដើម្បីបំភ្លឺរឿងទាំងអស់ដែលខ្ញុំធ្វើខុសតែបើខ្ញុំសុខចិត្តបើខ្ញុំជាប់ទោសដោយសារខ្ញុំជួយប្រទេសជាតិប៉ុណ្ណឹងគឺខ្ញុំសុខចិត្តខ្ញុំសុខចិត្តទទួលទោសអ្វីដែលខ្ញុំធ្វើទាំងប៉ុន្មានច្បាប់ដោះស្រាយតាមនឹងទៅហើយចុះប្អូនមានបំណងឯងឃើញបងប្រុសយើងច្រើនណាស់មានអ្នកលេងនៅក្នុងបណ្ដាញសង្គម Facebook មានដូចជាលោកសាមន្ធឿនបងមានម្ដងទៅជួបគាត់ទៀតអត់គាត់ថាប្រកាសថារោអ្នកដែលខោក្បាលហើយចបៃខ្មៅឲ្យតែឃើញគាត់សុំធ្វើជាបងប្អូនចដូនមួយតែម្ដងមិនសូវជាហ្មងទេបងបើគាត់ចង់ជួបខ្ញុំបានឡាយនៅលើ Facebook ហើយលេខទូរស័ព្ទខ្ញុំនៅលើ account Facebook ហ្នឹងក៏មានដែរចូលមើលក្នុង profile គឺខ្ញុំដាក់កន្លែង bio ហ្នឹងនៅលេខទូរស័ព្ទខ្ញុំនៅហ្នឹងហើយបើគាត់ចង់ជួបខ្ញុំគាត់អាចខលខ្ញុំបានប៉ុន្តែខ្ញុំមិនដឹងទៅរកគាត់នៅណាទេបាទចុះសានមន្ទឿនក៏មួយអាចារ្យធំក៏ពីរទៀតចុះបើសមត្ថកិច្ចគេតាក់ទងបងប្អូនដើម្បីរកបងប្អូនដើម្បីសហការជាមួយសមត្ថកិច្ចក្នុងរឿងរ៉ាវចបៃខ្មៅហ្នឹងបងប្អូននឹងសហការមួយគេអត់សហការបងខ្ញុំហ៊ានមកដល់ត្រឹមការិយាល័យបងហើយខ្ញុំក៏អាចទៅខាងសមត្ថកិច្ចនោះបានដែរបងគឺខ្ញុំមកហ្នឹងគឺខ្ញុំមកបំភ្លឺរឿងទាំងអស់ដែលខ្ញុំបានធ្វើបាទឥឡូវនេះសមត្ថកិច្ចគេបានមកដល់ហើយគឺមានន័យថាគេមកដល់បងអូននេះចឹងទុកឲ្យបងអូនធ្វើការជាមួយនឹងសមាជិកចុះមានន័យថាការ live របស់ TV Facebook បងនេះសមាជិកបងឃើញកាតនេះគឺកាតប៉ូលីសហើយចឹងគេមកចឹងបងអូននឹងធ្វើការទៅតាមអ្វីដែលជាការលះបង់របស់បងអូនបងធ្វើការ live នេះគឺជាការបង្ហាញនៅឆន្ទៈដ៏មោះមុតរបស់បងអូនចឹងរឿងរ៉ាវបន្តទៀតបងទុកឲ្យបងអូនជាអ្នកធ្វើការជាមួយនឹងសមាជិកចុះណាបងអូនរឿងរ៉ាវទាំងអស់នេះបងមិនមានទូនីតិអីទេបងសមត្ថកិច្ចអាចធ្វើការបានខ្ញុំឡាយចប់ហើយបងបងអាចធ្វើការអញ្ចឹងបងអូនសហការជាមួយនឹងប៉ូលីសចុះប៉ូលីសគាត់បានមកដល់ហើយតោះនេះប្រិមិត្តបាទអូតោះបាទបាទអរគុណបងមែនតើបងសមត្ថកិច្ចមិញបានមើលការឡាយដែរបងខ្ញុំចេញមកអំភ្លឺបាទបាទអានេះយើងសមត្ថកិច្ចខាងស្នងការឬក៏ខាងនៅស្នងការចៃជាអូនៅខាងស្នងការនគរបាលរាជនីយភ័ណ្ណបាទបាទឥឡូវយកទៅខណ្ឌដូនពេញសិនយកទៅខណ្ឌដូនពេញសិនបងបាទតោះបងអូនអរគុណណាបងដែលបានមកភ្លាមៗអរគុណមែនតើតោះប្រិមិត្តបាទឥឡូវនេះសមត្ថកិច្ចគាត់នឹងសាកសួរទេបងអូនអូនកុំភ័យខ្ញុំមានអារម្មណ៍ថាភ័យបងអត់ភ័យទេណាបងណាអត់មានភ័យទេអូក្លាហានមែនតើបងអូនបាទអរគុណមែនតើបងសមត្ថកិច្ចដែលបានមកដល់ភ្លាមៗបងហើយខ្ញុំគាត់ហ៊ានឡាយនៅក្នុងដែរដោយសារតែដឹងថាខ្ញុំឡាយនឹងសមត្ថកិច្ចមកដល់អញ្ចឹងខ្ញុំឡាយនៅខាងក្រៅដើម្បីសមត្ថកិច្ចធ្វើការអរគុណបងសម្រាប់ការសហការឥឡូវនេះយើងឲ្យសមត្ថកិច្ចធ្វើការហើយជុំវិញរឿងរ៉ាវរបស់បងអូនណាបាទឥឡូវយកទៅអធិការនគរបាលខណ្ឌដូនពេញឲ្យប្រិមិត្តបាទនេះគឺជាសមត្ថកិច្ចដែលគាត់មានការត្រឹមត្រូវបាទគាត់មានការត្រឹមត្រូវដែលគាត់បញ្ជាក់ឲ្យថាគាត់នៅខាងនយោបាយកថាប្រចាំបត់ល្មើសបច្ចេកវិទ្យានៃស្នងការនគរបាលរាជនីយភ័ណ្ឌផងដែរអរគុណណាប្រិមិត្តសម្រាប់ការទស្សនាឥឡូវយើងយកម៉ូតូមកទៅតាមដល់អធិការខណ្ឌដូនពេញតិចមកហេយកម៉ូតូឲ្យខ្ញុំតិចមកការបើកម៉ូតូមកអ
អើបាទហើយយើងតាមបានអស់គ្នាសមាជិកខាងបច្ចេកវិទ្យាគាត់យកយុវជនបាទនេះគឺគាត់យកទៅអធិការខណ្ឌបូមពេញហើយបាទប្រិមិត្តបាទឥឡូវនេះប្អូនប្រុសមិញហ្នឹងគឺត្រូវបានសមាជិកខាត់ខ្លួនយកទៅកាន់អធិការនគរបាលខណ្ឌដូនពេញហើយយើងទៅតាមជុំវិញរឿងរ៉ាវហ្នឹងបាទបាទនេះគឺជាការធ្វើការរបស់សមាជិកដូចខ្ញុំបាននិយាយអញ្ចឹងច្បាប់គឺនៅតែជាច្បាប់ប្រិមិត្តបាទយើងធ្វើខុសច្បាប់គឺច្បាប់គេនឹងធ្វើការតាមនីតិវិធីរបស់គេប្អូនប្រុសទទួលរឿងរ៉ាវទាំងអស់នេះប្អូនប្រុសម៉េចគឺជារឿងរ៉ាវនៃច្បាប់ដូចខ្ញុំនិយាយអញ្ចឹងខ្ញុំត្រឹមតែជាអ្នកសារព័ត៌មានខ្ញុំមានតួនាទីត្រឹមតែផ្សព្វផ្សាយនៅដំណឹងតែប៉ុណ្ណោះប្រិមិត្តបាទរឿងរ៉ាវជុំវិញរឿងរ៉ាវរបស់ប្អូនខាងលើយើងនឹងរងចាំតាមដានបន្តថាតើនឹងដល់ណាផងដែរប្រិមិត្តបាទឥឡូវនេះយើងមកដល់អធិការនគរបាលខណ្ឌដូនពេញហើយបាទអ่ะដូចខ្ញុំនិយាយអញ្ចឹងប្រិមិត្តបាទឥឡូវយើងមកដល់ហើយនេះអធិការនគរបាលខណ្ឌដូនពេញយើងទុកឲ្យច្បាប់គេជាអ្នកធ្វើការចុះហើយបងអូនក៏គាត់បាននិយាយរួចអស់ដែរបាទហើយយើងចូលទៅខាងក្នុងបន្តិចចុះដើម្បីថតឲ្យប្រិមិត្តបានទស្សនាសមាជិកគាត់ធ្វើម៉េចអាហ្នឹងជាតួនាទីរបស់សមាជិកខ្ញុំថតតែពីខាងក្រៅទៅហើយសមាជិកគេនឹងធ្វើការសួរនាំតាមនីតិវិធីច្បាប់របស់សមាជិកផងដែរប៉ុន្តែបុគ្គលរឿងរ៉ាវហេងយិនហ្នឹងគឺសមាជិកបានកសាងសំណឿងបញ្ជូនទៅតុលាការហើយហើយនេះគឺប្អូនប្រុសបាទគេយកមកដល់ហើយប្រិមិត្តបាទគឺសវត្ថភាពបាទអញ្ចឹងយើងបង្ហាញឲ្យប្រិមិត្តបានឃើញនេះគឺដោយសារតែឲ្យបានច្បាស់ហើយសមាជិកគេខាត់ខ្លួនយកមកកាន់អធិការខណ្ឌដូនពេញគឺខាត់ខ្លួនមកកាន់អធិការខណ្ឌដូនពេញយើងមិនមានអ្វីដែលលើសហ្នឹងទេបាទដើម្បីជាទី1ដើម្បីឲ្យប្រជាពលរដ្ឋគាត់បានអស់ចិត្តថាពិតជាសមាជិកយកមកខណ្ឌដូនពេញមែនបាទបាទអត់មានយកគាត់ទៅណាទេគឺយកមកខណ្ឌដូនពេញមែនបាទបាទដូចខ្ញុំនិយាយអញ្ចឹងបងអូនប្រុសគាត់ហ៊ានសារភាពគឺស្រាលហើយប្រិមិត្តបាទមានន័យថាគាត់ហ៊ានទទួលស្គាល់នៅទស្សនកំហុសរបស់គាត់គឺស្រាលបាទអញ្ចឹងសមាជិកគេធ្វើការតាមនីតិវិធីច្បាប់របស់គេបាទហើយខ្ញុំមិនហ៊ានទៅធ្វើការអត្ថាធិប្បាយអីដែលលើសពីតួនាទីនិងវិជ្ជាជីវៈរបស់ខ្ញុំទេប្រិមិត្តបាទ
នេះខ្ញុំឡាយឲ្យប្រិមិត្តបានទស្សនានេះគឺឡាយឲ្យប្រិមិត្តបានឃើញថាគឺមកដល់ខណ្ឌដូនពេញពិតប្រាកដមែនប្រិមិត្តបាទដើម្បីប្រិមិត្តបានអស់ចិត្តបាទបាទប្រិមិត្តកមិនច្រើនណាស់យ៉ាងច្រើនសមត្ថកិច្ចគាត់ធ្វើការអប់រំបាទវាត្រូវហើយដោយសារតែគាត់មិនបានបកកោរបួសស្នាមឬក៏ប្រព្រឹត្តអំពើហិង្សាអីហើយខ្លាំងក្លាទៅលើបុគ្គលហេងយិនទេប៉ុន្តែដូចខ្ញុំនិយាយអញ្ចឹងថាខ្ញុំមិនហ៊ានអត្ថាធិប្បាយអីលើសនឹងទេប្រិមិត្តបាទបាទបាទប្អូនគាត់នៅតែមានភាពក្លាហានអញ្ចឹងថាគាត់ទទួលបាទគាត់ហ៊ានធ្វើគាត់ហ៊ានទទួលប្រិមិត្តបាទបាទសូម្បីតែនៅក្នុងប៉ុស្តិ៍សមត្ថកិច្ចនេះគាត់បាននិយាយជាមួយនឹងមិត្តភ័ក្តិនិងក្រុមគ្រួសាររបស់គាត់ថាគាត់ធ្វើគាត់ទទួលអធិការខណ្ឌដូនពេញបងអូនកុំភ័យបងអូននៅនេះសមត្ថកិច្ចយើងលោកគ្រាន់តែសួរនាំបងអូនបាទណាគេមិនធ្វើអីបងអូនទេបងអូនហើយអរគុណបងសមត្ថកិច្ចមែនតើដែលធ្វើការលឿនមែនតើហើយអរគុណមែនតើបងហើយបងធ្វើការខ្ញុំគ្រាន់តែឃើញកាតបងពាក់នេះទើបជាសមត្ថកិច្ចដែលមានវិជ្ជាជីវៈនិងក្រមសីលធម៌បងបងមកដល់ទាំងការគោរពទាំងការពាក់កាតខ្ញុំគ្រាន់តែឃើញកាតបងខ្ញុំដឹងថាបលិសតែម្ដងអញ្ចឹងខ្ញុំក៏មានភាពកក់ក្ដៅប្រគល់ឲ្យបងខ្ញុំមកដល់នេះទី1ដោយសារតែចង់ឲ្យប្រិមិត្តគាត់អស់ចិត្តថាយើងយកគាត់មកអធិការមែនមកយកទៅណាផ្សេងអរគុណបងមែនតើប្រិមិត្តបាទនេះគឺជាទស្សនវិជ្ជាបាទគឺមកដល់ហើយបាទបង09បាទអរគុណបាទបាទបាទទុកឲ្យ09គាត់ធ្វើការទៀតប្រិមិត្តបាទបង09បាទដែលជាអធិការរងនៅអធិការខណ្ឌដូនពេញនេះគាត់សុំគាត់ធ្វើការសិនបាទសុំធ្វើការសាកសួរសិនហើយយើងទុកឲ្យសមត្ថកិច្ចនិងទូនីតិឲ្យសមត្ថកិច្ចហើយខ្ញុំបានធ្វើការឡាយនេះគឺឡាយដើម្បីប្រិមិត្តបានជឿទុកចិត្តថាបងប្រុសដែលមកយកគាត់មិននេះគឺពិតជាសមត្ថកិច្ចនៃស្នងការនគរបាលរាជធានីពេញគាត់បានបញ្ជាក់ឲ្យថាគាត់នៅកាន់នាយកដ្ឋានប្រឆាំងបទល្មើសបច្ចេកវិទ្យាផងដែរហើយឥឡូវនេះគឺមកដល់ហើយនេះគឺជាអធិការខណ្ឌដូនពេញប្រិមិត្តបាទអធិការខណ្ឌដូនពេញបាទអញ្ចឹងយើងទុកការងារនេះឲ្យសមត្ថកិច្ចធ្វើការចុះប្រិមិត្តបាទទុកការងារនេះឲ្យសមត្ថកិច្ចធ្វើការចុះបាទលឿនមែនតើប្រិមិត្តបាទនាយកគឺកាងការិយាល័យមានន័យថាគាត់នេះខាងការិយាល័យបើនៅស្នងការគេហៅការិយាល័យបើនៅក្រសួងមហាផ្ទៃគេហៅនាយកដ្ឋានអញ្ចឹងគាត់នេះប្រហែលជានៅការិយាល័យប្រឆាំងបទល្មើសបច្ចេកវិទ្យានៃស្នងការនគរបាលរាជធានីភ្នំពេញបាទអញ្ចឹងគាត់បានធ្វើការឃាត់ខ្លួនប្អូនប្រុសដែលបានសារភាពជាសាធារណៈបាទគាត់មិនមែនមកសារភាពនៅតាមTV Facebook ខ្ញុំណាមានន័យថាគាត់បានសារភាពនៅក្នុង account Facebook របស់គាត់រួចទៅហើយហើយគាត់ក៏បានមក TV Facebook យើងខ្ញុំដើម្បីធ្វើការសារភាពជាសាធារណៈព្រោះគាត់ដឹងថាគាត់មិនអាចរត់គេចពីសំណាញ់ច្បាប់បានទេហើយក៏មិនអាចរត់គេចពីកញ្ញាំឬក៏រត់គេចពីកដាប់ដៃរបស់សមត្ថកិច្ចបានដែរអញ្ចឹងគាត់ចូលមកសារភាពទៅហើយហើយគាត់មកការិយាល័យ TV Facebook ខ្ញុំនេះគាត់បានប្រាប់ខ្ញុំទៀតថាបាច់ line នៅក្នុងទេបងខ្ញុំដឹងថាខ្ញុំមក line នៅការិយាល័យបងច្បាស់ជាសមត្ថកិច្ចគេនឹងមកធ្វើការខាត់ខ្លួនខ្ញុំនៅហ្នឹងគាត់ក្លាហានដល់ថ្នាក់ហ្នឹងទៅសារប្អូនមែនទេអញ្ចឹងគាត់ឲ្យខ្ញុំ line គាត់នៅខាងក្រៅទៅបាទ
ខ្ញុំ live គាត់នៅខាងក្រៅមិនបានដល់កន្លះម៉ោងផងសមាជិកពុតជាមកដល់មែនបាទមកដល់មែនហើយធ្វើការខាត់ខ្លួនគាត់ដើម្បីយកមកសួរនាំទេប្រិមិត្តបាទហើយនីតិវិធីច្បាប់យ៉ាងម៉េចយ៉ាងម៉េចនោះគឺទុកឲ្យសមាជិកគេធ្វើការតាមលទ្ធភាពនិងតាមនីតិវិធីច្បាប់របស់គេបន្តទៀតបាទប៉ុន្តែយើងដឹងត្រឹមថាឥឡូវនេះគឺប្អូនបានមកដល់អធិការខណ្ឌដូនពេញដោយសវត្ថភាពឲ្យប្រិមិត្តបាទឥឡូវនេះសមាជិកកំពុងតែសួរនាំបងអូនតាមពិតទៅទោះបងអូនសម្រាប់ការខោកក្បាលនេះវាមិនមានអីធุนធ្ងរទេប្រិមិត្តបាទប៉ុន្តែខ្ញុំដូចខ្ញុំនិយាយចឹងថាគាត់ចូលមកសារភាពចេះវាស្រាលជាងសមាជិកទៅតាមចាប់គាត់បាទគាត់ក្លាហានបាទគាត់ចូលមកសារភាពចេះវាស្រាលជាងសមាជិកតាមចាប់គាត់បាទឥឡូវនេះសមាជិកកំពុងតែធ្វើការសួរនាំសម្រាប់រឿងរ៉ាវនេះតើសមាជិកធ្វើការសួរនាំរួចធ្វើការអប់រំបងអូនឲ្យបងអូនត្រឡប់ទៅផ្ទះវិញឬក៏យ៉ាងណានោះអានឹងគឺជាអំណាចនៃសមត្ថកិច្ចនិងអំណាចនៃតឡាការតែរឿងរ៉ាវនេះគឺទុកឲ្យសមត្ថកិច្ចនិងតឡាការគេជាអ្នកធ្វើការទៅតាមនីតិវិធីច្បាប់របស់គេផងដែរខ្ញុំបាទសវណ្ណធីមានទូនីតិត្រឹមតែប៉ុណ្្នេះចុះប្រិមិត្តបាទឥឡូវនេះកំពុងតែមានការអ្នកសារព័ត៌មានយើងកំពុងមកពេញទៀតហើយប្រិមិត្តបាទកំពុងមកពេញទៀតហើយបាទមកតែ2ហ្នឹងពេញហើយបាទបងប៊ុនរឿនបាទបាទសូមប្រមូលគាត់ទីចុះបងប៊ុនរឿនគឺជាអ្នកសារព័ត៌មានដែលល្បីឈ្មោះម្នាក់នៅខាងខណ្ឌជ្រោយច ਵਾ ប្រិមិត្តបាទបាទហើយគាត់ក៏ជាអ្នកសារព័ត៌មានដែលមានការរស់រាយដែរហើយគាត់រាប់អាន TV Facebook ណាអរគុណបងប្អូនបងប្អូនបានទេបងប្អូនអង្គភាពគាត់ឈ្មោះ B TNB TNB ប្រិមិត្តបាទខ្ញុំប្រមូលទីចុះបាទដើម្បីឲ្យប្រិមិត្តយើងនៅតែបានទស្សនាព័ត៌មានព្រោះអ្នកសារព័ត៌មានគឺនៅតែរាប់អានគ្នាហើយបងប្អូនគាត់មកសារភាពអានេះគឺជាភាពទទួលខុសត្រូវរបស់គាត់បាទខ្ញុំសរសើរគាត់បាទអរគុណមែនតើបើគាត់បានមកចូលសារភាពបាទបាទមកប្រិមិត្តបាទដល់អធិការយើងបានប្រាប់ពីមុនមកហើយបាទឥឡូវនេះគឺបងបានមកសារភាពហើយអធិការខាងហើយបាទបងប្រុសតែអាហារខ្លួនថាបានវៃសវណ្ណឃើញនោះបាទឃើញខ្មៅមុខឈើនោះអូនៅទុកឆានដែរមែនអូគាត់ប្រាប់ហ្នឹងគាត់ថានេះទូចរើថាវាមានអីធ្ងន់បាទយើងជឿជាក់ថាប្អូនគឺមានការគ្រប់គ្រងប៉ុន្តែសូមកុំយកការគ្រប់គ្រងនៅក្នុងបណ្ដាញសង្គម Facebook ធ្វើឲ្យសមាជិកយើងលោកធ្វើការទៅតាមការអនុវត្តនៃនីតិវិធីច្បាប់ប្រទេសរបស់យើងគឺមានច្បាប់ត្រឹមត្រូវបាទអញ្ចឹងបើសិនជាប្អូនដូចខ្ញុំបានសួរប្អូនមិញអញ្ចឹងគាត់ថាគាត់ខោកក្បាលគេគាត់ដឹងថាគាត់បានប្រព្រឹត្តអំពើខុសច្បាប់បាទអញ្ចឹងគាត់បានប្រព្រឹត្តអំពើខុសច្បាប់អញ្ចឹងគាត់ក៏មកទទួលសារភាពបាទបើសិនជាប្អូនអត់ខុសច្បាប់ក៏សមាជិកគេអត់ខត់ខ្លួនឯប្រិមិត្តបាទបើសិនជាប្អូនគាត់អត់បានប្រព្រឹត្តនៅអំពើខុសច្បាប់ក៏សមាជិកគេអត់ខត់ខ្លួនដែរអញ្ចឹងគេខត់ខ្លួននេះគឺមាននីតិវិធីរបស់គេយើងមិនដឹងថាសមាជិកគេខត់ខ្លួនគេនឹងធ្វើការយ៉ាងម៉េចយ៉ាងម៉េចនេះគឺជាដែនសមាជិកនៃសមាជិករបស់គេបាទហើយសម្រាប់បុគ្គលហេងយិនថ្ងៃនេះគេបញ្ជូនទៅតុលាការហើយថ្ងៃនេះប្អូនដែលខោកក្បាលបុគ្គលហេងយិននឹងគឺបានចូលខ្លួនមកសារភាពរួចហើយប្រិមិត្តបាទហើយក៏ត្រូវបានសមាជិកធ្វើការខត់ខ្លួនមកសួរនាំនៅកាន់អធិការនគរបាលខណ្ឌដូនពេញផងដែរអរគុណប្រិមិត្តសម្រាប់ការទស្សនានិងការតាមដានខ្ញុំបាទសវណ្ណធីរួមជាមួយនឹងក្រុមការងារសូមបញ្ចប់ការឡាយត្រឹមនេះចុះហើយព័ត៌មានលំអិត
នឹងព័ត៌មានបន្ថែមជុំវិញរឿងរ៉ាវពាក់ព័ន្ធជាមួយនឹងបុគ្គលហេងយិននិងប្អូនប្រុស B Acoustic ដែលបានខោក្បាលប្អូនហេងដែលបានខោក្បាលបុគ្គលហេងយិននឹងថាតើសមត្ថកិច្ចនឹងកសាងនីតិវិធីច្បាប់នឹងធ្វើការតាមនីតិវិធីច្បាប់បានដល់កម្រិតណាយើងនឹងធ្វើការផ្សព្វផ្សាយបន្តបន្តផងដែរអរគុណអរគុណប្រិយមិត្តសម្រាប់ការទស្សនានិងការតាមដានខ្ញុំសូមទោសផងបើសិនជាមានចំណុចណាខ្ញុំនិយាយទៅលឹះខ្លួនខ្វះខាតត្រង់ណាមិនសមរម្យសូមខន្តីអភ័យទោសឲ្យខ្ញុំផង